BZ Advisor លុបបំបាត់បញ្ហាអាជីវកម្មរបស់អ្នកជាមួយនឹងកម្មវិធីគ្រប់គ្រងតាមប្រព័ន្ធកុំព្យូទ័រដ៏ឆ្លាតវៃ អេ ចាលីន ស្អី ចាអញធាត់មែនឥឡូវហ្នឹង ណៃ និយាយអីឲ្យចេះគិតផង មើលជើងចាអញធំហីដូចជើងដំរី ណៃជើងអញនេះតលុកតលុនគួរឲ្យស្រឡាញ់ប្រយ័ត្នសម្ដីផងនាងមកថាចំណែននឹងជើងអញហ្នឹងក៏ថាទៅណ៎ហើយខ្ជិលប្រកាន់ណាវ៉ាវជើងល្អណាស់និយាយលេងនិយាយមែនចាជើងស្អាតល្អហ៎ហាញ់លឺអត់សំបីតែក្មេងទូចមួយហ្នឹងក៏វាថាជើងអញស្អាតអរគុណហើយកពើប្រាប់វាអត់ទេមិញខ្ញុំមិននិយាយពីជើងមិញឯងទេខ្ញុំនិយាយពីជើងក្អីនេះហ៎មេមមល្អមើលមើលវាអាចត្រូវទម្ងន់ដល់ធ្ងន់បានអំបាក់ទៀតពិតជាជើងល្អមែនតែមិញឯងជើងធំទៅយ៉ាងប្រយ័ត្នបាក់ក្អីណាBiz Advisor គឺជាក្រុមហ៊ុនផ្ដល់សេវាកម្មកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាដែលមានភាពឆ្លាតវៃពួកយើងបានចាប់ផ្ដើមតាំងពីឆ្នាំ2013ហើយពួកយើងបានជួយអាជីវកម្មច្រើនប្រភេទផ្សេងផ្សេងគ្នាជាង200ក្រុមហ៊ុនឲ្យទទួលបានភាពជោគជ័យពួកយើងគឺជាផ្នែកមួយយ៉ាងសំខាន់ដែលបានជួយជំរុញអាជីវកម្មទាំងនោះឲ្យឈានដល់គោលដៅដោយបានកាត់បន្ថយភាពស្មុគស្មាញនិងផ្ដល់ត្រឡប់មកវិញនូវការគ្រប់គ្រងមួយដ៏ងាយស្រួលនិងប្រកបដោយភាពច្បាស់លាស់មូលហេតុទាំងអស់នេះធ្វើឲ្យ Biz Advisor ក្លាយជាក្រុមហ៊ុនដែលមានគុណភាពនាំមុខគេមួយនៅក្នុងប្រទេសកម្ពុជាអ្វីដែលនៅពីក្រោយលទ្ធផលល្អនេះគឺអ្នកជំនាញរបស់យើងដែលមានដូចជា Business Analyst Developer Project Coordinator Quality Control ពួកគាត់ទាំងអស់គ្នាសុទ្ធតែជាអ្នកជំនាញដែលមានបទពិសោធន៍យូរឆ្នាំនិងប្រកបដោយវិជ្ជាជីវៈខ្ពស់ក្រុមការងារដ៏ពូកែរបស់យើងទាំងអស់នេះធ្វើឲ្យ Biz Advisor បានផ្ដល់ដំណោះស្រាយដែលមានគុណភាពប្រកបដោយភាពជឿជាក់យើងបានសិក្សាយ៉ាងច្បាស់ពីតម្រូវការដែលមាននៅក្នុងអាជីវកម្មនីមួយៗដែលនាំកម្មវិធីរបស់យើងនឹងផ្ដល់លទ្ធផលល្អចំគោលដៅជូនទៅលោកអ្នកកម្មវិធីទាំងអស់នេះនឹងជួយឲ្យដំណើរការអាជីវកម្មរបស់អ្នកទៅមុខបានយ៉ាងរលូនដែលនៅក្នុងនោះយើងបានដាក់ឲ្យដំណើរការកម្មវិធីគ្រប់គ្រងជាច្រើនប្រភេទប្រកបដោយគុណភាពខ្ពស់អាជីវកម្មដែលពួកយើងបានជួយកន្លងមកមានទាំងអាជីវកម្មខ្នាតតូចរហូតដល់សហគ្រាសធំធំជាមួយនឹងវិស័យផ្សេងគ្នាបទពិសោធន៍ដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះធ្វើឲ្យពួកយើងអាចយល់ពីដំណើរការអាជីវកម្មនិងបញ្ហារបស់លោកអ្នកបានយ៉ាងស៊ីជម្រៅពួកយើងនឹងជួយបង្កើនប្រាក់ចំណេញរបស់លោកអ្នកដោយការលុបបំបាត់បញ្ហានានាដែលអាជីវកម្មរបស់អ្នកកំពុងប្រឈមជាមួយនឹងបច្ចេកវិទ្យាចុងក្រោយគេបង្អស់ទំនុកចិត្តនៃសេវាកម្មដែលអ្នកនឹងទទួលបានពី Biz Advisor គឺពេលវេលាច្បាស់លាស់ប្រកបដោយគុណភាពខ្ពស់ហើយនឹងត្រូវចំគោលដៅជាមួយនឹងការឆ្លើយតបយ៉ាងរហ័សប្រកបដោយប្រសិទ្ធភាពហើយអាចបត់បែនបានគ្រប់ស្ថានភាពនៅពេលដែលមានតម្រូវការអ្វីមួយតើអ្នកនៅរងចាំអ្វីទៀតចង់ឲ្យអាជីវកម្មរបស់អ្នកទទួលបានភាពជោគជ័យសូមតេតតងពួកយើងនៅពេលនេះ Biz Advisor Simplify Your Business